พระมันช่วยทวสกรรมเพียบเลื่อนนิ่งหายแต่ได้ชีวิตจนจิตจนมาแน่ติดฤทธินีพนมเป็นตามสกเดริกาบัทอมบาในดังท้าจนสงสัยมันเนี่ยได้จีจุนรงครูบะจึงเต้าบานกบาลจับวิกโนเตียงบะจึงเปลี่ยนบรรโจลเต้าการมันตีเป็ดไอกระจนจำนายไอจุนสงสัยมันเนี่ยติดบานรถกิจล้วนบัดบรรตัวปีจนสงสัยตั้งปีเนี่ยนี้บานชิมโตมวยเครื่องเทวสกรรมพิบเฉาะกับโบปีสเตรมเนี่ยบานสมราชหายชิมโตก็คลุ้นก็จูดบกมอโตหรอบอจนจีดจนมาเนี่ยติดบันดาลอยบัดบองชีวิตพลิมพลิมในหนึ่งกันลายกัดหายหัดกาข้างเลยนี้บานการลางกาปีเวลีมองแพร่มหนึ่งสายสมนิติปรักไงตีดอกข้าวเสพีในจุดนัดพลาวเลยมวยร้อย82កែង223ផ្លូវស្ទេផនស្ថិតនៅក្នុងសង្កាត់ផ្សារដេប៉ូខណ្ឌទួលគោកបរោះខាងលើជនរងគ្រោះដែលបាត់បង់ជីវិតនោះដែលមានឈ្មោះថា YCQ ភេប្រុសអាយុ53ឆ្នាំជាជនជាតិចិនមុខរបរជាកម្មករដឹកតៅហ៊ូលូមានទីលំនៅក្នុងសង្កាត់រិស័យកៅខណ្ឌរិស័យកៅជាអ្នកបើកបរម៉ូតូមួយគ្រឿងម៉ាកគប់ពាក់ស្លាកលេខភ្នំពេញ 1HN1339 ចំណែកជនសង្ស័យម្នាក់ដែលត្រូវបានខកខ្លួនមានឈ្មោះតាហុកមេងហុងភេទប្រុសអាយុ15ឆ្នាំមានទីលំនៅនៅម្ដុំផ្សារហេងលីសង្កាត់កាត់ទឹកល្អ3ខណ្ឌទូលគោករីឯជនសង្ស័យម្នាក់ទៀតដែលបានរត់គេចខ្លួនមិនទាន់ស្គាល់អត្តសញ្ញាណឡើយនោះទេជនសង្ស័យទាំងពីរនាក់បានជិះម៉ូតូមួយគ្រឿងម៉ាក Honda ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1 ID 9154តាមសេចក្តីរាយការណ៍បានបន្តទៀតថាមុនពេលកើតហេតុជនសង្ស័យមានគ្នាចំនួន2នាក់ជិះម៉ូតូមួយគ្រឿងបានធ្វើសកម្មភាពឆក់កាបូបពីស្ត្រីម្នាក់នៅចំណុចមុខផ្សារដាំកោក្នុងខណ្ឌបឹងកេងកងនឹងត្រូវបានសមត្ថកិច្ចដេញតាមបន្ទាប់មកជនសង្ស័យបានបោះកាបូបនោះចោលតាមដងផ្លូវត្រង់ចំណុចកើតហេតុខាងលើហើយក៏បានជ្រុលទៅបុកម៉ូតូរបស់ជនជាតិចិនជាកម្មករលក់តៅហ៊ូបណ្ដាលឲ្យជនរងគ្រោះបាត់បង់ជីវិតចំណែកជនសង្ស័យម្នាក់ទៀតបានរងរបួសបាក់ជើងរីឯម្នាក់ទៀតបានរត់គេចខ្លួនបាត់ក្រោយពេលកើតហេតុជនសង្ស័យម្នាក់ដែលរងរបួសត្រូវបានសមត្ថកិច្ចបញ្ជូនទៅសង្គ្រោះនៅឯគ្លីនិកឯកជនចំណែកម៉ូតូទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកដើម្បីធ្វើការរងចាំការដោះស្រាយជាបន្តទៀតព័ត៌មានលម្អិតនឹងផ្សាយនៅលើទំព័រកាសែតនេះតាមខាងក្រោយនេះប្រិយមិត្ត